ជនជាទីគោរពនៅពេលនេះពិធីដង្ហែព្រះអង្គាទៅកាន់ព្រះគង្គាទន្លេចតុមុខចាប់ផ្ដើមហើយដែលយាងដង្ហែដោយព្រះករុណាជាអម្ចាស់ជីវិតលើដំបូងនិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាទីគោរពស្ក្ការៈដ៏ខ្ពង់ខ្ពស់បំផុតអមដង្ហែព្រះរាជដំណើរដោយសម្ដេច
អគ្គមហាពញាចក្រីហេងសំរិនប្រធានប្រតិភិនៃព្រះប្រធានរដ្ឋសភានៃព្រះរាជាណាចក្រកម្ពុជាសម្តេចអគ្គមហាសេនាបតីតេជោនាយករដ្ឋមន្ត្រីនិងលោកជំទាវកន្តិប្រធានបណ្ឌិតឯកឧត្តមសាឈុំអនុប្រធានទី1ប្រតិភិតំណាងសម្តេចអគ្គមហាធម្មពុទ្ធិសានជាស៊ីមប្រធានប្រតិភិឯកឧត្តមទេពងួនអនុប្រធានទី2ប្រតិភិឯកឧត្តមជាអបអរសាទរថ្ងៃស្រាប់សេចក្តីចំណេញទីគោរពនៅពេលនេះក្បួនដង្ហែព្រះអង្គាបានបត់មកតាមផ្លូវ178ឬក៏វិថីព្រះអង្គម្ចាស់មគ្គវ័នដើម្បីធ្វើដំណើរបត់ទៅតាមវិថីព្រះស៊ីសវត្តត្រឡប់ទៅព្រះអង្គដង្កើយើងឃើញថានៅក្នុងក្បួនដង្ហែពីក្រោយក្រុមបាគូផ្លុំសាំងនេះគឺមានសម្ដេចរាជាគណៈ21អង្គនិមន្តដង្ហែនៅក្នុងព្រះរាជពិធីដង្ហែព្រះបរមអង្គានេះផងដែរនៅពេលនេះទូរទស្សនិកជនកំពុងតែទស្សនានៅរូបភាពនៅតាមដងទន្លេចតុមុខដែលលោកអ្នកបានឃើញនៅព្រះទីនាំងដង្ហែជាសាឡុងដែលបានតុបតែងជារូបនាគហើយរូបនាគនេះត្រូវបានតុបតែងនៅលើទីនាំងដង្ហែក្បួនព្រះបរមសពក៏ដូចជាទីនាំងផ្សេងផ្សេងទៀតដែលបានប្រើប្រាស់នៅក្នុងព្រះរាជពិធីថ្វាយព្រះបរមសពព្រះករុណាព្រះមហាវីរក្សត្រតាមទំនៀមទម្លាប់ខ្មែរដែលបានឲ្យដឹងតាមព្រឹទ្ធាចារ្យឲ្យដឹងថានាគគឺជាសត្វមួយដែលត្រូវបានមកយកមកប្រើនឹងជាទីសក្ការៈនៃពូជអម្បូរខ្មែរដោយសារពូជខ្មែរកើតមកពីនាគតួយ៉ាងដូចជាព្រះទីនាំងបុស្បុកតម្កល់ព្រះមញ្ជុសានៅក្នុងថ្ងៃដែលដង្ហែព្រះបរមសពព្រះករុណាព្រះមហាវីរក្សត្រចេញដើម្បីមកតម្កល់
នៅវាលប្រមេននៅក្នុងប្រមេនដើម្បីធ្វើពិធីថ្វាយព្រះភ្លើងនោះយើងសង្កេតឃើញទីអ្នកបោះសបុកតម្កល់ប្រមាណជាសាគឺមានការតុបតែងនៅក្បាលនាគរាជចំនួន36ដែលតាមការឲ្យដឹងពីប្រតិចារឲ្យដឹងថា36គឺលេខ3បូកនឹង6គឺស្មើនឹង9ហើយដែលលេខ9នេះគឺជាលេខខ្ពស់នៅក្នុងជីវិតមនុស្ស ជាទីក្រុងនៅពេលនេះបន្ទាប់ពីយើងផ្សាយប្រវត្តិដំណើរយើង
thlai nơi preah nơi khnong kong kia nơi preah ang kia ruoch hai preah karuna chi ang mechas chivit leu tabong preah mahaksat kampuchea nang samdat preah mahaksat trai preah vorariech meda chet khmae chet ti sakara do khpong khpu bomphot sdat jieng nivat te kan preah barom riech veang veng kraom ka thvai preah riech vot kanakkech pi krom phleng kong ketayuh ko doy chi thvai ព្រះបដិសន្តារកិច្ចថ្វាយព្រះរាជដំណើរដោយសម្តេចអយ្យដំលោកជំទាវឥស្សរជនជាន់ខ្ពស់រដ្ឋសភាព្រឹទ្ធសភារាជរដ្ឋាភិបាលនៅក្នុងការថ្វាយព្រះរាជវឌ្ឍនកិច្ចថ្វាយព្រះអង្គ នៅពេលនេះ ព្រះអង្គាត្រូវបាន Đồng hai mà đo bệnh tình năng phái hơi trở bàn thoái bệnh rịt đồng nào này bệnh ông kia tự cân bệnh tình năng nề viết đại bàn xâm chốt ở rộng trang bàn tập tay Tụi tiên sinh này kì chân chế tì cổ rộp nơi bệnh ní bệnh ông kia trở bàn đồng con lờ bệnh bàn chá ໃນព្រះទីនាងនាវីនៅក្នុងព្រះរាជពិធីដង្ហែព្រះអង្គាទៅបំផ្លែងនៅក្នុងគង់គានៃទន្លេចតុមុខដង្ហែព្រះអង្គានេះគឺមានព្រះរាជដំណាងព្រះមហាក្សត្រដោយសម្តេចព្រះបរមរាមាណរោត្តមយុវនាថឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រហើយពេលនេះក្បួនដង្ហែក៏ចាប់ផ្ដើមចេញដំណើរដល់ការថ្វាយសង្ឃ នៅក្នុងព្រះរាជពិធីដង្ហែព្រះអង្គាទៅបំផ្លែងក្នុងគង់គានៃទន្លេចតុមុខនេះក៏មានការយាងពីស្ដេចក្សត្រីក៏ដូចជាអញ្ជើញពីជំទាវខុនណាងព្រះញាតវង្សសានវង្សនៃព្រះមហាក្សត្រហើយក៏មានការយាងដង្ហែដោយស្ដេចក្សត្រាផងដែរនឹងក្នុងនោះក៏មានមន្ត្រីរាជការ ហើយជាមួយនឹងព្រះរាជពិធីដង្ហែនេះផងដែរយាងដង្ហែដោយព្រះរាជដំណាងព្រះមហាក្សត្រគឺសម្តេចព្រះបរមរាមាណរោត្តមយុវនាថរួមដង្ហែដោយព្រះរាជវង្សសានវង្សដែលមានក្សត្រីក្សត្រាជាច្រើនអង្គផងដែរទីនាងនាវីដែលតម្កល់ព្រះអង្គានៅក្នុងព្រះរាជពិធីដង្ហែនេះគឺបាន តបតែងរចនាយ៉ាងល្អត្រចះត្រចង់ដែលមានរូបនាគបញ្ចេញនៅរដ្ឋបាលរមីហើយដែលតាមការឲ្យដឹងពីព្រឹទ្ធាចារ្យគឺរូបនាគនេះគឺតែងតែបានតបតែងនៅលើវត្ថុប្រើប្រាស់ផ្សេងៗរបស់ប្រជាជនខ្មែរតាំងពីសម័យបុរាណកាលមកដោយសារតែតាមប្រវត្តិសាស្ត្រពូជអម្បូរខ្មែរកើតចេញពីនាគ ដោយដែលនាងខ្ញុំបានជម្រាបជូនថាលេខ9ត្រូវបានយកមកប្រើប្រាស់ថ្វាយព្រះរាជពិធីដង្ហែព្រះបរមសពក៏ដូចជាព្រះរាជពិធីថ្វាយព្រះភ្លើងនិងព្រះរាជពិធីដង្ហែព្រះអង្គាគឺលេខ9គឺជាលេខខ្ពស់នៅក្នុងជីវិតមនុស្សហើយដោយដែលមុននេះនាងខ្ញុំបានជម្រាបជូនអំពីទីនាងបុស្សបុកតម្កល់ព្រះមញ្ជសា នៅក្នុងព្រះរាជពិធីដង្ហែព្រះបរមសពចេញពីព្រះបរមរាជវាំងមកកាន់វាលប្រមេនគឺមានការតុបតែងជានាគរាជក្បាល36ហើយដែលលេខ36នេះគឺ3+6=9ហើយនៅក្នុងនេះអម្បូរខ្មែរត្រូវបាន
ប្រើប្រាស់ជារូបនាគទៅតាមចំនួនក្បាលផងដែរដែលនាគក្បាល 4 គឺតំណាងឲ្យលោកកត្រៈធរគឺមគ្គ4 ផល 4 និងនិព្វានមួយដែលនិព្វាននេះមនុស្សគ្រប់រូបក្នុងព្រះពុទ្ធសាសនាតែងធ្វើបុណ្យជាកុសលដើម្បីនៅពេលដែលធ្វើមរណកាលទៅបានទៅកាន់ឋាននិព្វានដូច្នេះការតុបតែងគ្រប់យ៉ាងនៅក្នុងព្រះរាជពិធីដង្ហែព្រះបរមសពដល់ព្រះរាជពិធីថ្វាយព្រះភ្លើង គឺបានយកលេខ9មកប្រើប្រាស់នៅក្នុងព្រះរាជពិធីនេះដើម្បីថ្វាយព្រះវិញ្ញាណក្ខន្ធព្រះករុណាព្រះមហាវីរៈក្សត្រព្រះបរមរតនកោដ្ឋស្ដេចយាងទៅកាន់ឋាននិព្វានជាឋានបរមសុខដ៏ខ្ពង់ខ្ពស់បំផុតតាមជំនឿក្នុងព្រះពុទ្ធសាសនានៃប្រពៃណីទំនៀមទម្លាប់របស់ជាតិខ្មែរការដង្ហែព្រះអង្គារឬក៏ផេះដើម្បី បំផ្លែងនៅក្នុងគង្គានៃទន្លេចតុមុខនេះគឺដើម្បីឲ្យផ្ដល់នៅសេចក្តីត្រជាក់ត្រជុំសុខសប្បាយចម្រុងចម្រើនដល់ជីវភាពរស់នៅរបស់កូនចៅដែលកំពុងរស់នៅជាពិសេសនៅក្នុងរបរកសិកម្មដែលប្រជាពលរដ្ឋកម្ពុជា 85%ជាកសិករហើយត្រូវបានប្រើប្រាស់ទឹកគឺជាវត្ថុសំខាន់បំផុតនៅក្នុងការបង្កបង្កើនផលដំណាំចម្ការក៏ដូចជាដំណាំស្រូវជាពិសេសជីវភាពរស់នៅដែលអាស្រ័យទៅនឹងទឹកព្រះបរមសពរបស់ព្រះករុណាព្រះមហាវីរៈក្សត្រ ព្រះបរមរតនកោដ្ឋបានរលាយបាត់ហើយដោយបន្សល់នៅតែព្រះអធិនិងព្រះអង្គីប៉ុណ្ណោះប៉ុន្តែអ្វីដែលនៅសេសសល់ដែលមិនអាចរលាយបាត់នោះគឺព្រះរាជសកម្មភាពជាកុសលសេចក្តីល្អបរិសុទ្ធនិងព្រះកិត្តិយសដ៏ល្បីរន្ទឺរបស់ព្រះអង្គសម្រាប់ប្រទេសជាតិសម្រាប់ព្រះរាជវង្សានុវង្សនិងសម្រាប់ប្រជានុរាស្ត្រទូទាំងមហានគរគឺពិតជានៅឋិតថេរជាអមតៈគ្មានអ្វីមករំលាយបានឡើយ ដោយព្រះពុទ្ធអាវាតបានសម្ដែងថារីរូបនៃសពសត្វតែងតែវិបត្តិកើតចាស់ឈឺស្លាប់ឯនាមនិងកូត្រៈគឺពុំមរណៈដោយរូបឡើយយ៉ាងណាមិញព្រះរូបព្រះកាយរបស់ព្រះអង្គគឺពិតជាបានរលាយបាត់បង់មែនប៉ុន្តែអ្វីៗដែលជាព្រះគុណធម៌ព្រះកិត្តិនាមល្បីរន្ទឺព្រះកិត្តិយសនិងស្នាព្រះហស្ថរបស់ព្រះអង្គ គឺពិតជានៅមានជីវិតរស់រវើកជាមួយកូនចៅជានិច្ចព្រះរាជពិធីបុណ្យដែលប្រារព្ធធ្វើតាំងពីថ្ងៃទី 4 ខែកុម្ភៈឆ្នាំ 2013នេះគឺជាព្រះរាជពិធីបុណ្យប្រវត្តិសាស្ត្រជាតិកម្ពុជាដែលបានចារឹកក្នុងដួងចិត្តប្រជារាស្ត្រនិងកូនចៅជំនាន់ក្រោយគ្រប់ៗរូប នៅភាពទុកសោកមហាក្រៀមក្រំបំផុតស្ដាយស្រណោះអាឡោះអាឡ័យបំផុតដែលព្រះកាយរបស់ព្រះមហាវីរៈក្សត្រដ៏ឆ្នើមរបស់កម្ពុជាត្រូវបានបាត់ពីផែនដីប៉ុន្តែស្នាព្រះហោះព្រះសូសៀងព្រះឆៃយលៈហាក់ផ្ដល់នូវភាពកក់ក្ដៅនិងកម្លាំងដល់ពុះពោដល់ប្រជារាស្ត្រកូនចៅចៅទួតរបស់ព្រះអង្គឲ្យចេះស្រឡាញ់សាមគ្គីរួបរួមគ្នាជាធ្លុងមួយនៅក្នុងការកសាងប្រទេសជាតិ ថែរក្សាវប្បធម៌ប្រពៃណីដល់ល្អផូរផង់និងរុងរឿងជាអមតៈតទៅស្របតាមព្រះរាជហឫទ័យនិងព្រះរាជបន្ទូលចុងក្រោយរបស់ព្រះអង្គព្រះរាជគុណូបការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះមហាករុណាធិគុណដ៏ធំធេងមិនអាចកាត់ថ្លៃបានរបស់ព្រះអង្គដែលពេញមួយព្រះជន្មព្រះអង្គបានបូជាព្រះកាយពលព្រះបញ្ញាញាណដើម្បីជាតិមាតុភូមិនិងប្រជារាស្ត្ររបស់ព្រះអង្គ ត្រូវបានតម្កល់ទុកក្នុងដួងចិត្តមនសិការប្រជារាស្ត្រនិងកូនខ្មែរគ្រប់រូបប្តេជ្ញាដើរតាមព្រះរាជគំរូវីរភាពដ៏ឆ្នើមនេះគោរពស្រឡាញ់និងមានស្វាមីភក្តិបំផុត
ចំពោះព្រះមហាក្សត្ររបស់ខ្លួនព្រះរាជពិធីដង្ហែព្រះបរមសពព្រះរាជពិធីថ្វាយព្រះភ្លើងនិងព្រះរាជពិធីរើព្រះអធិក៏ដូចជាព្រះរាជពិធីដង្ហែព្រះអង្គានេះបានធ្វើឲ្យកូនចៅចំនួនក្រោយបានយល់ច្បាស់បំផុតនៅប្រពៃណីដ៏ស្កាន់ស្កាន់របស់ជាតិខ្មែរដែលជាជាតិសាសន៍មានវប្បធម៌អរិយធម៌ដ៏រុងរឿងតាំងពីបុរាណកាលបាទទោះបីជាកម្ពុជាជាប្រទេសតូចឆ្លងកាត់សង្គ្រាមច្រើនចំនួនក៏ដោយក៏ប្រទេសនានានៅលើពិភពលោកទទួលស្គាល់ប្រទេសកម្ពុជាជាប្រទេសដែលមានវប្បធម៌ប្រពៃណីដ៏ល្អផូរផង់របស់ខ្លួនពិតប្រាកដនិងមុនគេបង្អស់នៅអាស៊ីអាគ្នេយ៍យើងជាសក្ខីភាពច្បាស់ដែលប្រទេសកម្ពុជាបច្ចុប្បន្នប្រៀបដូចដុំពេជ្រមួយដុំត្រូវបានបដោតសម្លឹងមកពីសហគមន៍ជាតិអន្តរជាតិទាំងប្រពៃណីវប្បធម៌អរិយធម៌ទេសចរប្រវត្តិសាស្ត្រប្រាង្គប្រាសាទដ៏ល្បីល្បាញនិងមានវ័យនិងមានវ័យចំណាស់ដែលបន្សល់ទុកសម្រាប់កូនចៅជំនាន់ក្រោយនោះជាពិសេសគឺសុខសន្តិភាពស្ថិរភាពនយោបាយសេដ្ឋកិច្ចសង្គមធ្វើឲ្យភ្ញៀវបរទេសជាពិសេសវិនិយោគិនមកបណ្ដាក់ទុនវិនិយោគនៅកម្ពុជាកាន់តែច្រើនមានការចាប់អារម្មណ៍ខ្ពស់ចំពោះសក្តានុពលសេដ្ឋកិច្ចនៃប្រទេសកម្ពុជា។